បាទសូមគោរពលោកគ្រូអ្នកគ្រូណាជាគ្រូតន្ត្រីបុរាណទាំងសម័យកដាលបាទខ្ញុំបាទចេញមុខនេះមកសូមជម្រាបបំភ្លឺដល់សិស្សណាដល់កូនចំនួនក្រោយចៅចំនួនក្រោយឲ្យយល់ណាអំពីឧបករណ៍ភ្លេងខ្មែរនេះឧបករណ៍ភ្លេងខ្មែរបុរាណដែរក៏ប៉ុន្តែសម័យកណ្ដាលណានេះហៅថាទ្រសោទ្រសោនេះខ្ញុំរឹតយកខ្សែស្មើនេះហៅឧបករណ៍ទ្រសោនឹងជាឧបករណ៍ភ្លេងការសម័យកណ្ដាលណាហៅសម័យកណ្ដាលហើយមួយទៀតហ្នឹងហើយទ្រដែរក៏ប៉ុន្តែហៅថាទ្រខ្មែរខ្សែ3ហ្នឹងហើយទ្រខ្មែរខ្សែ3បើអញ្ចឹងទីសូមឲ្យសិស្សណាកូនចៅជំនាន់ក្រោយយល់ឲ្យច្បាស់ហើយបែងចែកឲ្យដាច់នៃឧបករណ៍របស់ភ្លេងបុរាណខ្មែរនេះគេហៅថាឧបករណ៍ទ្រខ្មែរខ្សែ3ភ្លេងការសម័យបុរាណណាភ្លេងការបុរាណបើទ្រសោនោះនឹងសម័យកណ្ដាលនេះបុរាណណាភ្លេងសម្រាប់យើងភ្លេងការបុរាណនេះឧបករណ៍ពីបុរាណមកគឺលេងអារក្សក៏ឧបករណ៍ទ្រខ្មែរខ្សែ3នឹងដែរនឹងហើយនឹងលេងភ្លេងការណាក៏ឧបករណ៍ខ្សែ3នឹងដែរណាកាលពីសម័យបុរាណនឹងហើយឧបករណ៍ទ្រខ្មែរខ្សែ3ណាហើយកូនសិស្សចៅទាំងអស់ចំណាំមានទ្រសោក៏ប៉ុន្តែខ្ញុំដើរខ្សែស្មើណាដើរខ្សែយើងទ្រខ្មែរនេះសូមបង្ហាញនៅបទផាត់ពពកចុះ
សូមអរគុណណាស់